សំគមគ្នាណែកៅកល្យាននឹងស្វាមីបណ្ដារគ្នាចូលរោងការយប់មិញនេះយ៉ាងអធឹកអធមខ្លាំងតែម្ដង បងប្អូនជាទីគោរពរាប់អានប្រិយមិត្តជាមួយនឹងតារាសម្ដែងស្រីកែវកុលយ៉ានបាននិយាយទៅពុកម៉ែបងប្អូនប្រកាសជាបន្ទាន់ឥឡូវនេះបានបានបណ្ដារបស់សង្គមម្នាក់ចូលរងជ័យប្រកបដោយមានការចាប់អារម្មណ៍នឹងភាពអ ල් ជាខ្លាំងក្រោយពេលដែលប្រកាសចូលរងជ័យហើយហ្វេនៗអ្នកគាំទ្រជាច្រើនបានលើកឡើងផ្សេងៗគ្នាតែម្ដងថានេះគឺជារឿងមួយដែលគួរឲ្យចាប់អារម្មណ៍ជាទីបំផុតក្រោយពេលដែលកែវកុលយ៉ាននាងបានចូលរងជ័យនោះពពន់ជាមួយនឹងបញ្ហានេះអ្នកប្រាប់ប្រាប់បណ្ដាញសង្គម គំជិះច្រានបានលើកឡើងផ្សេងៗគ្នាតែម្ដងថាពុតជាសាក់សម្នឹងពុតជាស្អាតពុតជាខ្ជូតគូឲ្យស្រឡាញ់និងគូឲ្យពេញចិត្តតែម្ដងនៅពេលដែលឃើញនាងចូលរោងជ័យបែបនេះនោះដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀត ពុកម៉ែបងប្អូនបាននិយាយរឿងកៅកល្យានប្រកាសជាបានជ្រាបហើយជាអតីតតារាសម្ដែងស្រីដែលមានឈ្មោះបោះសំលេងម្នាក់នឹងទទួលបាននូវការគ្រប់គ្រងខ្លាំងស្រាប់តែមួយរយៈចុងក្រោយនេះគឺបាយជិះឃើញនាងចូលរងជ័យទាំងគួរឲ្យចាប់អារម្មណ៍ជាទីបំផនរហូតដល់ថ្នាក់ហ្វេនហ្វេនមានការកោតសរសើរគ្រប់គ្រប់គ្នាថាពិតជាស្អាតពិតជាស័ក្តិសមជាខ្លាំងជាការប៉ិនណាជាជាថាប្រិយមិត្តពុកម៉ែបងប្អូនប្រកាសជាដឹងហើយអំពី ស្រីស្អាតនឹងអតីតតារាសម្ដែងល្បីឈ្មោះគឺអ្នកនាងកៅកុលយ៉ានគឺកញ្ញាកៅឡាវិននឹងសពថ្ងៃនេះជាតារាសម្ដែងស្រីល្បីឈ្មោះមួយរូបដែលមិនចាញ់អ្នកមដាយឡាយនាងមានប្រជាប្រិយភាពខ្លាំងទទួលបាននឹងការស្រឡាញ់គ្រប់ត្រួតយ៉ាងសន្តិសុខសន្តោអំពីស umn ាក់មហាជនយ៉ាងណាក៏ដោយមិនថាតែក្មេងចាស់ប្រុសស្រីនោះឡើយសុទ្ធតែសอลនឹងស្គាល់នាងយ៉ាងច្បាស់ ជាស្ដែងផងដែរនោះក្រោយពេលដែលប្រឡោគចូលវិធ័យសិល្បៈប៉ុន្មានឆ្នាំមកនេះនៅពេលនេះគឺកៅកល្យានបានសម្ដែងចិត្តបੰដាគូស្នេហ៍របស់ខ្លួនចូលរោងជ័យផ្ជាប់ពីកាលពីពេលថ្មីថ្មីកន្លងតើនេះដែលធ្វើឲ្យម៉ែជុនជឿច្រើនមានការផ្ចះផ្អល់និងមានការចាប់អារម្មណ៍និងក៏រំភើបចិត្តជាខ្លាំងផងដែរយ៉ាងណាមិនក្រោយពេលដែលផ្ជាប់ពីបានមួយរយៈស្រាប់តែនៅពេលនេះគឺកៅកល្យាននិងគូដណ្ដឹងបានបង្ហាញ រូបភាព private dining ជាមួយគ្នាឲ្យនៅក្នុងឈុតសំលៀកបំពាក់បែបប្រពៃនេះខ្មែរថែមទៀតផងនិងឈុតសំលៀកបំពាក់បែបសម័យយ៉ាងច្រើនអមជាមួយនឹងទទឹកភាពដ៏ស្រស់ត្រកាលពិតជាស្រស់ស្អាតនិងស័ក្តិសមខ្លាំងណាស់ត្រៀមសម្រាប់ថ្ងៃពិសេសនៅក្នុងពេលឆាប់ឆាប់ខាងមុខធ្វើឲ្យម៉ាយជូនជឿច្រើនឃើញឲ្យរំភើបចិត្តដោយលាយទៀតសោតទីបំផុតនៅក្នុងថ្ងៃទី15ខែធ្នូឆ្នាំ2022ស្រាប់តែកៅវិលី ហើយលាវិននឹងស្วามីបណ្ដាគ្នាចូលរងការធ្វើមិនដឹងនឹងជាពិសេសមានការរៀបចំយ៉ាងឥតធកធំនឹងយ៉ាងភ្ញាក់ផ្អើលជាទីបំផុតពិតជាគួរឲ្យមានការកោតសរសើរខ្លាំងណាស់នឹងមានភ្នឿកិត្តិយសជាច្រើនដែលបានបង្ហាញខ្លួននៅក្នុងប្រតិការនៃកម្មវិធីមង្គលការរបស់ពួកគេតាំងពីណេះដូចចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតសូម Subscribe ទាំងឡាយ